គឺខ្ញុំនឹងត្រឡប់មករស់នៅក្នុងប្រទេសរបស់យើងវិញហើយខ្ញុំនឹងចាប់ផ្ដើមជីវិតសាជាថ្មីខ្ញុំបានឡើងទៅខ្លួនឯងចំណាំបាក់ជួបខ្ញុំទៅទេអត់បានតែនាងហាត់អីក៏ចាំមិនបើកឡើងខ្លួនឯងនេះស្រីស្អាតសុភាពជានេះមកស្មាត់ដូចដងហាំសុំគិតថាខ្លួនឯងឆ្លាតអួតអាងក្អេងក្អាងអើកតោមហើយថែមទាំងគិតថានៅអតីតនេះគេលងងជាខ្លួនឯងរហូតណែដាវិការសប្តាហ៍នេះណាគ្មានអ្នកណាដែលចាប់អារម្មណ៍ជាមួយនឹងមនុស្សឈ្មោះហ្នឹងទេហើយសប្តាហ៍នេះគ្មានមុខរបរអីពិតប្រាកដធ្វើអ្វីក៏បរាជ័យបាក់ជើងចង្អាងធ្វើវាគោលបើក្លឹបបើកបាគឺបាក់ចឹងទាំងអស់ហ្នឹងណែបាក់ប្រាប់កូនទៅចុះណាការដែលម្ដាយគេមិនព្រមស្ដាប់នេះព្រោះតែគេភ័យខ្លាចនេះនេះណានឹងបំផ្លាញទ្រព្យសម្បត្តិអស់អ្នកម៉ែចូលលើកាមេរ៉ាគឺជាស្វាមីរបស់អ្នកគ្រូកញ្ញាមែនទេម៉ែត្រូវហើយកូនហើយអ្នកគ្រូកញ្ញានេះក៏បានល្បីឈ្មោះដើម្បីដណ្ដើមយកតំណែងសកលវិទ្យាធិការជាមួយនឹងប៉ាកូនឃើញមើលមើលរំទុំអញ្ចឹងទេតែស្នាដៃវិញណាកូនគួរតែពិបាកចិត្តជាមួយនឹងគូប្រជែងបន្តិចនោះទេណាម៉ែអាកូនសង្ស័យដល់ហើយមើលតើអ្នកគ្រូកញ្ញាដូចជាមនុស្សស្រីដែលមានចរិតម៉ត់ចិត្តអត់ល្អខ្លាំងនេះចាំដល់ផ្ទះគាត់វិញនេះតើលោកខេមរាគាត់ឲ្យខ្លាចជាសះរបស់គាត់ទៀតអត់ណាម៉ែដាវិកាម៉ាក់ប្រាប់កូនឲ្យហើយណាទោះជាយ៉ាងណាក៏ដោយប៉ារបស់កូនត្រូវបានតំណែងសកលវិទ្យាធិការឲ្យទាស់តែបានហើយអ្នកគ្រូកញ្ញាត្រូវតែមិននៅក្នុងក្រសែភ្នែករបស់គណៈកម្មការតើវាមិននៅថាម៉េចទៅម៉េចនោះបានន័យថាបើកេរ្តិ៍ឈ្មោះរបស់អ្នកគ្រូកញ្ញាមិនល្អនឹងមានបញ្ហានៅក្នុងក្រុមគ្រួសារគឺខ្វះគុណសម្បត្តិជាមេដឹកនាំនៅពេលនោះប៉ារបស់កូននឹងបានតំណែងជាសកលវិទ្យាធិការមានពេលវេលាទំនេរសម្រាប់ពិភាក្សាបេះដូងជាមួយគូនគ្នាបណ្ណានេស្បាគឺខេមរ៉ាគេចង់ជួបឯងបាញ់ជាខ្ញុំខលតំណាត់ឯងមកញ៉ាំបាយនៅផ្ទះរបស់ខ្ញុំនេះព្រោះថាកម្មវិធីការពិយប់មិញនេះពួកយើងមិនសូវបាននិយាយគ្នាសោះ
ែមកនឹងខេមរិនប្រកាសជាសบายចិត្តនៅពេលដែលបានជួបឯងចាប់បានទៅមកប្រហែលល្អអូចាំខ្ញុំឲ្យលេខារបស់ខ្ញុំផ្ញើអាសយដ្ឋានផ្ទះខ្ញុំឲ្យឯងណាចាចាំជួបគ្នានៅផ្ទះណាម៉ារីចាអ្នកគ្រូម៉ារីចាំជួយផ្ញើអាសយដ្ឋានផ្ទះរបស់ខ្ញុំឲ្យទៅមិត្តភ័ក្ដិរបស់ខ្ញុំដែលឈ្មោះថាប៊ុនស្បាផងណាហើយផ្ញើទៅតាមលេខនេះទៅចាម៉ារីថ្ងៃនេះខ្ញុំទៅផ្ទះរៀងលឿនបន្តិចហើយណាចាអ្នកគ្រូស៊ីនួនទៅតាមទេប្រូចនីមកប្រមាណហើយនេះសុំតោះសុំទៅទូរស័ព្ទសិនលេខណែនាំចេះហៅឡូចាអ្នកណាអ្នកណាបានជាមសួររកប្តីរបស់យើងហ្នឹងហាមានកិច្ចការមានធុរៈស្អីបានជាមសួររកប្តីគេហ្នឹងមានបញ្ហារឿងប្តីស្អីអីយ៉ាងម៉េចហាបានជាមានរាប់បញ្ហាជីវិតជាមួយនឹងប្តីរបស់យើងហ្នឹងណែនាំយើងចង់សួរថានៅផ្ទះនាងនេះហូបបាយដំណើបឬក៏បាយខ្សាយហាបានជាមុខស្អិតមុខក្រាស់មិនចេះខ្មាស់គេសោះឈប់ខំរំដីយើងណាបើមិនចង់ទេដឹងគ្នាឯងនាងនេះខ្ញុំបានឡើងទៅខ្លួនឯងចំណានបាច់ជួយខ្ញុំទៅទេប៉ុន្តែអ្នកនាងហេតុអីក៏ចាំបាច់បើកឡើងខ្លួនឯងនេះស្រីស្អាតសុភារជារនាងមកស្បាត្រូវតែមានអ្នកបើកឡានឲ្យទឹកស័កសមនៅមុខមាត់ឋានៈកិត្តិយសរបស់អ្នកនាងមកស្បាដែលជាស្ថីនីថ្មីនៅក្នុងវងសង្គមហៃសូមមួយនេះទីណាអ្នកនាងប្រហែលជាឆ្ងល់មែនទេថាហេតុអីក៏ជារនាងបានណាត់ញ៉ាំបាយនៅផ្ទះកញ្ញានេះគ្រាន់តែដឹងថាពរមានរបស់ខ្ញុំគឺជាពរមានល្អទៅបានហើយអូហូឡានល្អបែបនេះខ្ញុំតែងតែស្រមៃថាថ្ងៃណាមួយខ្ញុំនឹងបានបើកទាំងការពិតខ្ញុំក៏បានដឹងដែរថាឡានល្អបែបនេះគឺទុកសម្រាប់តែអ្នកមានឋានៈជាតែប៉ុណ្ណោះមិនមែនសម្រាប់ខ្ញុំបើកលេងទេប៉ុន្តែនេះណាប្រហែលជានឹងភ្លេចមែនទេថាពួកយើងទាំងអស់គ្នាគឺជាមិត្តភក្តិល្អនឹងគ្នាទាំងអស់គ្នាទាំងកញ្ញាកាមេរ៉ាបោះស្បារួមនឹងខ្ញុំផងដែរសូមអញ្ជើញអ្នកនាងអូណាអ្នកនាងអឺបងចង់ធ្វើយ៉ាងម៉េចក៏បានដែរបងឲ្យតែកញ្ញាខ្លាចជាគូប្រជែងជាមួយនឹងបងអូនមិនចាំបាច់មកដឹងច្បាស់ជាងបងនោះទេខ្លួនបងមានតែមួយ